เคសួស្តីមិត្តភក្តិទាំងអស់គ្នានៅក្នុងថ្ងៃនេះផងដែរយើងខ្ញុំនឹងបង្ហាញអំពីរបៀបបត់ម្នាស់ដែលយើងសែននៅក្នុងថ្ងៃសែនលោកខែចាអញ្ចឹងម្នាស់ហ្នឹងគឺមានរូបរាងបែបនេះអូខេអញ្ចឹងដើម្បីកុំឲ្យខាត់ពេលវេលាយូរតោះទៅតាមដានទស្សនាអំពីរបៀបបត់ទាំងអស់គ្នាអូខេឥឡូវយើងចាប់ដើមបត់ក្រដាសទាំងអស់គ្នាអញ្ចឹងជាដំបូងគឺយើងត្រូវមានក្រដាសបែបនេះ4ជ្រុងក៏បានដែរមិនមែនជាបញ្ហាអីអូខេអញ្ចឹងគឺដំបូងយើងយកក្រដាសមួយសន្លឹកមកហើយយើងបត់វាជា2បត់ជា2បែបនេះហើយយើងចាប់ដើមបត់ជា2ទៀតក្រោយបត់ជា2បែបនេះហើយគឺយើងបត់បែបនេះបត់ឲ្យចំកណ្ដាលតោះមកយើងចាប់ដើមបត់ជើងដែលសល់ខាងក្រោមនេះចូលបើយើងយកក្រដាស4ជ្រុងស្មើគឺវាអត់មានជើងបែបនេះទេអញ្ចឹងឥឡូវយើងចាប់ដើមបត់ទៀតបត់បែបនេះមកដល់ដំណាក់កាលនេះគឺយើងចាប់ដើមត្រឡប់វាមកក្រោយហើយយើងបត់ជើងនេះគឺចូលមកអូខេឥឡូវគឺរួចរាល់ហើយអញ្ចឹងគឺឥឡូវយើងដល់វគ្គពលាម្ដងគឺយើងពលាពីខាងក្នុងនេះយើងពលាត្រឹមកន្លែងណាដែលយើងចង់បាននេះខ្ញុំគឺយកត្រឹមនេះមកគឺខ្ញុំចាប់ចឹងមកគឺវាចាញ់ហើយគឺវាចាញ់ជើងវាបែបនេះអញ្ចឹងគឺយើងអាចយកទៅពុំបានអូខេអញ្ចឹងឥឡូវនេះខ្ញុំចាប់នេះខ្ញុំធ្វើមួយទៀតឥឡូវអូខេអញ្ចឹងក្នុងការបត់ម្នាស់មួយបែបនេះគឺយើងត្រូវការក្រដាសបែបនេះគឺចំនួន70ក្រដាសទាំងតួខ្លួនក៏ដូចជាសន្លឹកនេះផងដែរគឺសន្លឹកនេះនាងខ្ញុំប្រើអស់6សន្លឹកហើយនឹងតួខ្លួននេះនាងខ្ញុំប្រើអស់64គឺ8ជាន់មួយជាន់នាងខ្ញុំប្រើចំនួន8អូខេអញ្ចឹងដោយសារតែនាងខ្ញុំបានបត់រួចហើយគឺថានាងខ្ញុំបានត្រៀមរួចរាល់ហើយអញ្ចឹងយើងចាប់ដើមទៅគុំទាំងអស់គ្នាអូខេឥឡូវយើងចាប់ដើមគុំជើងខាងក្រោមនេះអញ្ចឹងគឺយើងត្រូវការប្រដប់កឹបនេះគឺចំនួន8 2 4 6 8អូខេអញ្ចឹងយើងទៅគុំទាំងអស់គ្នាគឺយើងចាប់បែបនេះហើយយើងចាប់មួយទៀតមកគុំឲ្យដូចគ្នាដាក់វាចូលគ្នាបែបនេះតោះមកយើងកឹបវាខាងក្រោមនេះដើម្បីកុំឲ្យមានស្នាមអូខេចូលហើយអញ្ចឹងយើងកឹបបែបនេះ8នឹងជាប់គ្នាតែម្ដងជើងវានេះគឺរួចរាល់គឺតែប៉ុណ្្នឹងទេអូខេឥឡូវយើងចាប់ផ្ដើមដាក់បន្តទៀតអញ្ចឹងនេះខ្ញុំត្រូវអូខេអញ្ចឹងឥឡូវយើងគុំវាចូលគឺយើងសកវាចូលប្រឡោះនេះប្រឡោះកដានៃกระดาษទាំងពីរហ្នឹងដើម្បីវាជាប់គ្នាវាសកចូលអញ្ចឹងមកគឺយើងសកបែបនេះរហូត
ចាគឺថាឥឡូវគឺជាន់ទី1គឺបានរួចរាល់គឺមានរៀងបែបនេះអញ្ចឹងយើងចាប់ដើមគុំជាន់ទី2ទៀតយើងអាចស្រែវាតិចតួចតាមនឹងបានអូខេម្ដងរបស់នាងខ្ញុំគឺមាន8ជាន់ទាំងជាន់ក្រោម1 2 3 4 5 6 7 8អូខេឥឡូវយើងចាប់ផ្ដើមទៅធ្វើស្លឹករបស់ម្នាស់នេះទាំងអស់គ្នាអញ្ចឹងសម្រាប់ស្លឹកនេះនាងខ្ញុំប្រើ6ស្លឹកបើអ្នកទាំងអស់គ្នាមានវិធីផ្សេងអាចធ្វើបានក៏អាចបានដែរព្រោះថាអានេះមើលទៅវាងាយស្រួលក្នុងការធ្វើហើយមើលទៅក៏ស្អាតគួរសមដែរអញ្ចឹងឥឡូវយើងទៅចាប់ផ្ដើមបត់ទាំងអស់គ្នាចាគឺយើងយកกระดาษមួយស្លឹកមកហើយយើងបត់វាជា2ហើយយើងបត់វាជា2ទៀតខាងនេះក៏ដូចគ្នាចាហើយយើងបត់វាចូលបែបនេះគឺបែបនេះចាបន្ទាប់មកយើងចាប់ដើមបត់យកធ្វើផ្នែកស្រួចគឺយើងអាចស្មានមើលបានថាប៉ុណ្ណាល្មមខ្ញុំយកប៉ុណ្ណាចុះខ្ញុំបត់អញ្ចឹងដើម្បីវាជាប់គឺយើងអាចប្រើដង្កាប់ប្រដាប់កាប់ទៀតបានគឺកាប់បាននេះអូខេអញ្ចឹងឥឡូវយើងបត់ស្លឹកវារួចហើយស្លឹកគឺ6ស្លឹកនេះខ្ញុំបត់រួចហើយអញ្ចឹងយើងទៅផ្គុំវាដូចរូបខាងដើមទាំងអស់គ្នាគឺការផ្គុំគឺងាយស្រួលទេគឺយើងយកវាពលាមហើយយើងកាប់វាជាប់គ្នាទៅដើម្បីកុំឲ្យវាជ្រុះកាប់បែបនេះគឺនាងខ្ញុំប្រើ3ស្លឹក2ជាន់តែអ្នកទាំងអស់គ្នាអាចចង់ប្រើស្លឹកច្រើនជាងនេះក៏បានដែរហើយយើងកាប់ចុះបែបនេះទៅសក់វាពីលើមកចាអញ្ចឹងរបៀបនៃការបត់ម្នាស់ដែលយើងប្រើសម្រាប់ផ្សាយនៅក្នុងថ្ងៃផ្សាយលោកខែគឺមានលក្ខណៈងាយស្រួលបែបនេះមិត្តភក្តិទាំងអស់គ្នាអាចសាកល្បងធ្វើបាននៅផ្ទះទាំងអស់គ្នាក៏អាចបត់ធំជាងនេះក៏បានដែរគឺអាចតាពី9 10 11 12តាមតម្រូវការប៉ុន្តែចំពោះនាងខ្ញុំប្រើប៉ុណ្ណេះគឺមើលទៅវាសមល្មមវាមិនទូពេកក៏មិនធំពេកដែរគឺល្មមស្អាតអរគុណចំពោះការតាមដានទស្សនានៅក្នុងវីដេអូនេះផងដែរអញ្ចឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតណាបាយបាយ